បន្តពីរដ្ឋាភិបាលចិនអនុញ្ញាតឲ្យប្រជាជនចេញក្រៅប្រទេសឡើងវិញអាកាសយានដ្ឋានអន្តរជាតិកងកែងខេតព្រះសីហនុបានទទួលជើងហោះហើរដឹកដំងងពីរប្រទេសចិននាព្រឹកថ្ងៃទី27ខែមករាឆ្នាំ2023ជាមួយនិងវត្តមានភ ්‍ය 우ទេសចរចំនួន104នាក់និងក្រុមអ្នកបម្រើការលើយន្តហោះ6នាក់ទៀតសរុប120នាក់ អ្នកដំណើរនឹងភ្នียวទេស្ចរចិនទាំង104អ្នកនេះគឺធ្វើដំណើរចេញពីអាកាសយានដ្ឋានអន្តរជាតិគុនមីងខេត្តជូណានប្រទេសចិនដោយបានចុះចតនៅអាកាសយានដ្ឋានអន្តរជាតិកងកេងនៅវេលាម៉ោង9:45នាទីជលហោះរបស់ក្រុមហ៊ុន Ruli Airlines ក្នុងដំណើរចុះចតនៅខេត្តព្រះសះនុលើកដំងងនេះដែរភ្នียวទេស្ចរចិននិងក្រុមអ្នកបម្រើការលើជលហោះក៏ទទួលបានការស្វាគមន៍ពីសំណាក់ថ្នាក់ដឹកនាំក្រសួងទេស្ចររដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលតំណាងអាញាធិការខេត្តព្រះ សានុជាដើមដោយមានរបំឆាយ៉ាំងសម្រាប់ទទួលបដិសន្តរការកិច្ចរួមជាមួយការបំពែកក្រមអាផ្នែកនិងជួនបាច់ផ្កាផងដែរឯកឧត្តមហៅសរុនរដ្ឋលេខាធិការក្រសួងទេចរបានបញ្ជាក់ថានេះឱកាសទទួលបដិសន្តរការកិច្ចចម្ពោះភ្នียวទេចរមក2ប្រតិទិនដែលឱកាសជំនាន់ថានព្រះសេះអនុលึกដំងនោះកម្ពុជាក៏មានរៀបចំបណ្ដាស្ថាគមនិងបានផ្ដាប់ផ្សាយពីការត្រៀមខ្លួនរួចជាស្រេចក្នុងការទទួលភ្នียวទេចរមក2ចិននិងមកពីជំនាញពិភពលោក ឯកឧត្តមបានបញ្តតថាមិនមានវិធានការបង្ការឬការធ្វើតេស្តរកមេរោគ COVID-19 ចំពោះភ្ញៀវទេសចរចិនទាំងនោះឡើយពលគឺពួកគេអាចធ្វើដំណើរកម្សាន្តដោយសេរីនៅក្នុងខេត្តព្រះសីហនុនិងនៅទូទាំងប្រទេសកម្ពុជាឯកឧត្តមហៅសរុនបានបញ្តតទៀតថាបន្ទាប់ពីខេត្តព្រះសីហនុនេះហើយយើងនឹងរៀបចំការទទួលបដិសណ្ឋារកិច្ចចំពោះទេសចរមកពីប្រទេសចិននៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងខេត្តសៀមរាបបន្តទៀត គួចម្រាបថាចាប់តាំងពីប្រតិជនបានកែលម្អវិធានការគ្រប់គ្រងការរីករាលជំងឺโកវីដ -19 បានល្អប្រសើរឡើងវិញមកនោះរដ្ឋាភិបាលបានអនុញ្ញាតឲ្យប្រជាជនរបស់ខ្លួនអាចធ្វើដំណើរទៅក្រៅប្រទេសបានឡើងវិញចាប់ពីថ្ងៃទី8ខែមករាឆ្នាំ2023កន្លងមក